បុ្លកករបុ្លកការនីធ្វើការនៅប្រទេសថៃចំនួន12នាក់ក្នុងនោះស្រីប្រាំបីនាក់បានអនុញ្ញាតឲ្យវិលត្រឡប់ទៅលំនៅឋានជួបជុំក្រុមគ្រួសារវិញនាថ្ងៃទី11ខែឧសភាឆ្នាំ2020 បន្ទាប់ពីបានដាក់ឲ្យស្នាក់នៅដាច់ដោយឡែករជ្ជពេល14ថ្ងៃកន្លងមកនេះនៅសាឡាបឋមសិក្សាក្តីខ្វាយសង្កាត់ចម្ការនផលក្រុងបូសាតចូលរួមជូនដំណើរក្នុងឱកាសនោះលោកជំទាវជុកសភានីសមាជិកក្រុមប្រឹក្សាខេត្តលោកនាងតដ្ឋានប្រធានមន្ទីរបរិស្ថានខេត្តលោកជាកេងជីអនុប្រធានអង្គភាពសាខាពុនដាខេត្តលោកគ្រូចសខុនអភិបាលរងក្រុងបូសាតលោកឈុនសៀងចៅសង្កាត់ចម្ការនផលនិងក្រមការងារចុះមូលដ្ឋានសង្កាត់ចម្ការនផលមួយចំនួនទៀត លោកឈុនសៀងនិងលោកគ្រូចសុខុនបានជម្រាបជូនថាពលករពលករនីទាំង12អ្នកនេះធ្វើកាកនៅប្រទេសថៃខណៈពេលមេរោគ COVID-19 កំពុងរាលដាលឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតលើពិភពលោករិច្រតថាភិបាលតាមបណ្ដាប្រទេសនីមួយៗបានដាក់ប្រទេសក្នុងភាពអាសន្នដោយបានបិទរងចាក់សាគ្រានិងក្រុមហ៊ុនផ្សេងផ្សេងធ្វើឲ្យពួកគេគ្មានការងារធ្វើក៏នំគ្នាវិលត្រឡប់មកស្រុកកម្ពុជាវិញ ក្នុងដំណាក់កាលនេះរិច្រតថភិบาลក្រុមការដឹកនាំដោះឆ្លិវៃរបស់សម្ដេចតេជោហ៊ុនសែនបានរឹតបន្តឹងតាមច្រកព្រំដែននេះមួយនេះមួយដើម្បីត្រួតពិនិត្យសុខភាពពលករពលករានីជៀសវាងရောកូវីដ -19 ចូលមកចម្លងដល់អពុកមដែងបងប្អូននិងប្រជាពលរដ្ឋក្នុងសហគមន៍ពលករពលករានីទាំង12អ្នកនេះស្មើនឹង4គ្រួសារដំឡើងស្នាក់នៅមជ្ឈមណ្ឌលបដដម្ដាវិជីវៈរលាំងក្នុងខុំสนามព្រះស្រុកបកានប៉ុន្តែដោយសារ ទីនោះមានពលកោពុលការនីស្នាក់នៅច្រានក៏បំបែកមកសាឡាបឋមសិក្សាក្តីខ្វះសង្កាត់ចំណារផលវិញដើម្បីបានកាន់ឡែងទូលាយពិសេសនៅចិត្តផ្ទះងីស្រួលអពុកមដៃបងប្អូនមកស៊ូសុកទុកផងក្នុងពេលស្នាក់នៅរយៈពេល14ថ្ងៃនេះថ្នាក់ដឹកនាំខេត្តក្រុងនិងក្រុមការងារចោះមូលដ្ឋានបានរៀបចំបាយទឹកជូនមិនឲ្យមានខ្វះចន្លោះនោះឡើយលោកជំទាវជុកសភានីសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានក្រុមការងារចោះមូលដ្ឋានសង្កាត់ចំណារផលបាន គាត់សរសៃជាបុគ្គលិកបុ្លការណីទាំង12នាក់ដែលប្រមរោះនៅដាច់ដោយឡែករយៈពេល14ថ្ងៃតាមការណែនាំរបស់អាជ្ញាធរនិងមន្ទីរសុខាភិបាលដើម្បីធានាសុវត្ថិភាពការឆ្លងមេរោគកូវីដ -19 ទៅកាន់គ្រូពេទ្យនិងសហគមន៍លោកជំទាវសូមឲ្យបុគ្គលិកបុ្លការណីទាំងអខពេលវិលត្រឡប់ទៅរស់នៅជុំជុំក្រុមគ្រូពេទ្យត្រូវអនាម័យជាប់ជានិចតាមការណែនាំរបស់គ្រូពេទ្យព្រោះមេរោគកូវីដ -19 មិនទាន់ផុតរលត់នៅឡើយទេ ជាមួយគ្នានេះត្រូវនាំគ្នាដាំបន្លែសរីរាងឲ្យបានច្រើនដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារនិងបញ្ជូនតកនោះនៅទីផ្សារស្របតាមគោលបំណងនៃការផ្ដាំគំនិតរបស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្ត ក្នុងឱកាសនោះលោកចំទៀងជុកសະພັນីនឹងក្រមការងារបានឧបត្ថម្ភអង្គ30គីឡូក្រាមមីទឹកត្រីទឹកស៊ីវអំបលប៊ីជេញនិងសប៊ូក្រោបដល់ពលករពលករានីទាំង12នាក់ស្មើនឹង4គ្រួសារខណៈពេលវេលត្រឡប់ទៅកាន់លំនូវឋានវិញផងដែរ